យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងតកតងទៅនឹងប្រទេសបារាំងរបាយការណ៍របស់អង្គការ Amnesty International ក៏បានបង្ហាញនៅក្តីព្រួយបារម្ភយ៉ាងខ្លាំងផងដែរអំពីដំណើរវិវត្តអវិជ្ជមានមួយចំនួននៃស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសបារាំងជាពិសេសគឺតកតងទៅនឹងនយោបាយប្រយុទ្ធប្រឆាំងនឹងភេរវកម្មនិងនយោបាយដោះស្រាយបញ្ហាជនអន្តោប្រវេសន៍យើងស្ដាប់ប្រសាសន៍របស់លោកស្រី Cécile Coudreau មន្ត្រីជាន់ខ្ពស់របស់អង្គការ Amnesty International ប្រចាំប្រទេសបារាំងដែលជាការប្រែសម្រួលដោយសុងសុភារីIl y a deux évolutions majeures. La première concerne justement la lutte contre le terrorisme. Mais Barang មានដំណើរវិវត្តសំខាន់ចំនួន2ទី1តកតងទៅនឹងការប្រយុទ្ធប្រឆាំងនឹងភេរវកម្មជាការបដិថាការវាយប្រហារភេរវកម្មកន្លងមកនេះវាបានធ្វើឲ្យប្រជាជនមានការភ័យខ្លាចហើយអ្នកនយោបាយក៏ចង់ចាត់វិធានការដើម្បីរំងាប់ក្តីបារម្ភរបស់ប្រជាជនក៏ប៉ុន្តែអ្វីដែលជាគ្រោះថ្នាក់គឺការឆ្លើយតបដោយដាក់ចេញនៅនយោបាយដែលយោងទៅលើអារម្មណ៍ភ័យខ្លាចហើយខ្វះតុល្យភាពដ៏សំខាន់ដែលមិនអាចខ្វះបានគឺតុល្យភាពរវាងអំណាចនីតិប្រតិបត្តិនីតិបញ្ញត្តិនិងតុលាការនិងតុល្យភាពរវាងសិទ្ធិមនុស្សនិងសន្តិសុខរបស់ប្រជាជនដំណើរវិវត្តសំខាន់ទី2គឺតកតងទៅនឹងការទទួលជនភៀសខ្លួនបារាំងក៏ដូចជាអឺរ៉ុបទាំងមូលមិនបានគោរពទៅតាមអ្វីដែលខ្លួនធ្លាប់បានសន្យានោះទេប្រឈមទៅនឹងបញ្ហាចំពោះមុខដែលមិនធ្លាប់មានយើងមិនបានឆ្លើយតបដោយស្មារតីសាមគ្គីភាពនោះទេផ្ទុយទៅវិញយើងនាំគ្នាឆ្លើយតបដោយប្រើពាក្យសម្ដីដែលបង្កើតឲ្យមានតែក្តីព្រួយបារម្ភនៅក្នុងចំណោមប្រជាជនទៅវិញតាមពិតបើសិនជាយើងចេះគិតពិចារណាឲ្យចិត្តត្រជាក់ដាក់ចេញនៅផែនការច្បាស់លាស់ទុកជាមុននិងមានការចែករំលែកនៅការទទួលខុសត្រូវអឺរ៉ុបគឺមានសមត្ថភាពពេញលេញក្នុងការដោះស្រាយបញ្ហានេះហើយអាចនឹងទទួលជនភៀសខ្លួនបានល្អជាងនិងបានច្រើនជាងអ្វីដែលយើងបានធ្វើកន្លងមក Amnesty International គឺមានករណីយកិច្ចតាមដាននិងរំលឹកដល់អាជ្ញាធរដល់កម្លាំងប៉ូលីសដល់អ្នកនយោបាយថាជនអន្តោប្រវេសន៍គឺមានសិទ្ធិរបស់ពួកគេយើងក៏ចង់រំលឹកដល់លោកប្រធាននាយកដីម៉ាក្រុងផងដែរអំពីនយោបាយរបស់លោកចំពោះស្ថានភាពសិទ្ធិមនុស្សនៅបរទេសយើងចង់រំលឹកឲ្យគាត់ត្រូវប្រកាន់នៅជំហរតឹងរ៉ឹងចំពោះមេដឹកនាំបរទេសហើយយើងមិនចង់លើសម្ដីដូចជាថាបារាំងមិនចង់ទៅផ្ដល់មេរៀនដល់អ្នកណាដោយដែលលោកម៉ាក្រុងបាននិយាយចំពោះមុខប្រធាននាយកដីអេស៊ីបកន្លងមកនោះទេនេះគឺជារឿងដែលមិនអាចទទួលយកបាននោះទេផ្ទុយទៅវិញបារាំងត្រូវតែប្រាប់ទៅមេដឹកនាំប្រទេសទាំងអស់នោះថានៅក្នុងឆាកអន្តរជាតិពួកគេមិនអាចទទួលបានតែអ្វីដែលពួកគេទាមទារចង់បានដូចជាកិច្ចព្រមព្រៀងពាណិជ្ជកម្មឬក៏ផលប្រយោជន៍សេដ្ឋកិច្ចណាមួយផ្សេងទៀតហើយបដិសេធមិនចង់យកត្រជាស្ដាប់ពីរឿងសិទ្ធិមនុស្សបាននោះទេដែលឡៃសហគមន៍អន្តរជាតិបានបង្កើនកដាសម្ពាធដើម្បីជំរុញឲ្យមានបាត់ជប់បាញ់នៅតំបន់ហ្គូតាខាងកើតដែលតាំងតែពិធីអាទិត្យបានរងការទម្លាក់គ្រាប់បាយយ៉ាងសន្ធឹកពីយន្តហោះចម្បាំងរបស់រដ្ឋាភិបាលសេរីថ្ងៃពុធម្សិលមិញនៅចំពោះមុខតំណាងប្រទេសទាំង15ដែលជាសមាជិកក្រុមប្រឹក្សាសន្តិសុខលោកអគ្គស្នងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូ ហ្គូតាបានទាមទារឲ្យឈប់ជាបន្ទាន់ការប្រយុទ្ធគ្នានៅហ្គូតាដែលលោកចាត់ទុកជានរក់នៅលើផែនដីនៅថ្ងៃប្រហ័សនេះគេរំពឹងថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងអាចបោះឆ្នោតអនុម័តលើសេចក្តីសម្រេចមួយដែលរៀបចំដោយស្ទូអែតនិងដែលបានទាមទារឲ្យមានបាត់ជប់បាញ់រយៈពេល30ថ្ងៃដើម្បីបើកផ្លូវឲ្យមានការផ្តល់ជំនួយមនុស្សធម៌ដល់ប្រជាជនស៊ីវិលដែលកំពុងតែជាប់គាំងនៅក្នុងតំបន់ហ្គូតាប្រទេសសេរីឈៀងបុប្ផានឹងចូលខ្លួនមកលំអិតអំពីព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះដែលក្រោយពីមានការបាញ់ប្រហារជាបន្តបន្ទាប់នៅអាមេរិកជាពិសេសហេតុការបាញ់ប្រហារលើកចុងក្រោយនៅសាលារៀននៅក្នុងរដ្ឋ Florida សម្ពាធពីសំណាក់សាធារណជនអាមេរិកមានកាន់តែខ្លាំងឲ្យលោក Donald Trump ដាក់ចេញនូវគោលនយោបាយដើម្បីរឹតបន្តឹងសិទ្ធិកាន់កាប់អាវុធក៏ប៉ុន្តែលោកប្រធាននាយកប្រដ័យអាមេរិកលើកឡើងនៅដំណោះស្រាយផ្សេងមួយទៀតដើម្បីឆ្លើយតបទៅនឹងការបាញ់ប្រហារនៅសាលារៀនគឺលោកចង់បំពាក់អាវុធដល់គ្រូបង្រៀនសេនឌីណាជូនព័ត៌មានពិសាប្រសិនបើគ្រូបង្រៀនមានកំភ្លើងហ
ៅចេះប្រើកំភ្លើងស្ទាត់ជំនាញពួកគេប្រកាសជានឹងអាចទប់ស្កាត់ហេតុការណ៍បាញ់ប្រហារបានភ្លាមៗនេះគឺជាការលើកឡើងរបស់លោក Donald Trump កាលពីថ្ងៃពុធម្សិលមិញនៅក្នុងអំណងពេលដែលលោកទទួលជួបសិស្សនិងមាតាបិតាសិស្សដែលរងគ្រោះក្នុងហេតុការណ៍បាញ់ប្រហារនៅរដ្ឋ Florida កាលពីសប្តាហ៍មុនដែលបានដាល់ឲ្យមនុស្សស្លាប់ចំនួន17នាក់សំណើនេះរបស់លោក Donald Trump គឺស្របទៅនឹងអ្វីដែលសមាគមការពារសិទ្ធិកាន់កំភ្លើងរបស់អាមេរិកធ្លាប់បានស្នើឡើងហើយវាស្របទៅនឹងមនោគមវិជ្ជាទូទៅរបស់ក្រុមអ្នកនិយមកំភ្លើងរបស់អាមេរិកដែលតែងតែនាំគ្នាលើកឡើងថាប្រជាពលរដ្ឋគ្រប់រូបត្រូវតែមានសិទ្ធិកាន់កំភ្លើងដើម្បីអាចការពារខ្លួនទល់នឹងកំភ្លើងរបស់អ្នកដទៃគ្រូបង្រៀនមួយចំនួនបានបញ្ចេញប្រតិកម្មតបទៅនឹងសំណើរបស់លោក Donald Trump ថាគ្រូបង្រៀនមានមុខងារបង្រៀនសិស្សមិនមានមុខងារការពារសន្តិសុខនោះទេហើយពួកគេបានទាំងចោទជាសំណួរបន្ថែមទៀតថាតើគ្រូបង្រៀនក្រៅពីត្រូវរៀនមុខវិជ្ជាដើម្បីបង្រៀនសិស្សហើយគឺត្រូវទទួលការហ្វឹកហ្វឺនពីការប្រើកំភ្លើងបន្ថែមទៀតឬក៏យ៉ាងណាទោះជាយ៉ាងណាលោក Donald Trump បានបញ្ជាក់ថាសំណើរបស់លោកមិនមែនឲ្យគ្រូបង្រៀនកាន់កំភ្លើងគ្រប់ដៃនោះទេគឺឲ្យតែគ្រូបង្រៀនឬក៏បុគ្គលិកសិក្សាណាដែលចេះប្រើកំភ្លើងស្ទាត់ចំណេញហើយតែប៉ុណ្ណោះហើយលោកបានធ្វើការប៉ាន់ស្មានថាគិតជាសរុបទៅនឹងមានគ្រូបង្រៀនឬបុគ្គលិកសិក្សាតែប្រមាណជា 20% ប៉ុណ្ណោះក្នុងគ្រឹះស្ថានសិក្សានីមួយៗដែលត្រូវកាន់កំភ្លើងគូបញ្ជាក់ថាមកទល់នឹងពេលនេះនៅតាមរដ្ឋខ្លះនៅសហរដ្ឋអាមេរិកមានច្បាប់អនុញ្ញាតរួចទៅហើយឲ្យគ្រូបង្រៀនមានសិទ្ធិកាន់កំភ្លើងនៅក្នុងសាលារៀនក៏ប៉ុន្តែច្បាប់បែបនេះគ្មានទេនៅរដ្ឋ Floridaទីដែលមានហេតុការណ៍បាញ់ប្រហារនៅសាលារៀនកាលពីសប្តាហ៍មុនហើយអ្វីដែលជនរងគ្រោះក្នុងហេតុការណ៍បាញ់ប្រហារនេះកំពុងតែទាមទារចង់បាននៅពេលនេះគឺមិនមែនឲ្យបង្កើតច្បាប់អនុញ្ញាតឲ្យគ្រូកាន់កំភ្លើងនៅសាលារៀននោះទេផ្ទុយទៅវិញពួកគេចង់ឲ្យមានការបង្កើតច្បាប់ដើម្បីគ្រប់គ្រងសិទ្ធិកាន់កំភ្លើងឲ្យបានតឹងរឹងជាងពេលបច្ចុប្បន្ននេះនៅក្នុងនីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីសហគមន៍អន្តរជាតិបានបង្កើនការដាក់សម្ពាធដើម្បីជំរុញឲ្យមានបាត់ជបាញ់នៅតំបន់ហ្គូតាខាងកើតដែលតាំងតែពីថ្ងៃអាទិត្យបានរងការទម្លាក់គ្រាប់បែកយ៉ាងសន្ធឹកសន្ធាប់ពីយន្តហោះចម្បាំងរបស់រដ្ឋាភិបាលសេរីជំវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីឈៀងបុប្ផាជំរាបសួរបុប្ផាចាស់ជំរាបសួរសុផាន់បុប្ផាព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះផ្ដោតទៅលើយុទ្ធនាការទម្លាក់គ្រាប់បែករបស់យន្តហោះកងទ័ពរដ្ឋាភិបាលសេរីទៅលើតំបន់ហ្គូតាខាងកើតទឹកដីសេរីដោយនិយាយពីខាងដើមអញ្ចឹងបុប្ផាសង្គ្រាមបង្ហូរឈាមសម្លាប់មនុស្សនៅសេរីនេះកើតមានសឹងតែមិនលុះថ្ងៃតាំងតែពីមានផ្ទុះសង្គ្រាមស៊ីវិលនៅឆ្នាំ2011មកប៉ុន្តែហេតុអ្វីបានជាការទម្លាក់គ្រាប់បែកទៅលើតំបន់ហ្គូតាខាងកើតនៅសប្តាហ៍នេះធ្វើឲ្យសហគមន៍អន្តរជាតិនឹងចាប់អារម្មណ៍ខ្លាំងម្ល៉េះជាសភានសកម្មអន្តរជាតិជ្រួលច្រានខ្លាំងដោយសារតែការទម្លាក់គ្រាប់បែករបស់យន្តហោះកងទ័ពរដ្ឋាភិបាលសេរីលើកនេះគឺថាសម្រាប់ប្រជាជនស៊ីវិលដ៏ច្រើនមិនធ្លាប់មាននៅតំបន់គូតាខាងកើតតាំងតែពីថ្ងៃអាទិត្យមកថ្ងៃដែលកងទ័ពរដ្ឋាភិបាលសេរីបើកការវាយប្រហារតាមផ្លូវអាកាសទៅលើតំបន់គូតាខាងកើតនឹងសភានមានប្រជាជនស៊ីវិលសេរីច្រើនជាង3រាក់បានស្លាប់ដែលនៅក្នុងនោះមានជិត80នាក់គឺជាកុមារអានិយាយបានថានៅក្នុងរយៈពេលតែ4ថ្ងៃសោះការទម្លាក់គ្រាប់បែករបស់យន្តហោះរបស់កងទ័ពរដ្ឋាភិបាលសេរីនឹងបានសម្លាប់ប្រជាជនស៊ីវិលសេរីដល់ទៅ320នាក់និងធ្វើឲ្យរងរបួសជាង1650នាក់
លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានទាញសញ្ញាអាសន្នដូចនេះក៏ដោយសារតែថាគឺប្រជាជនស៊ីវិលដែលបានរងគ្រោះថ្នាក់បាត់បង់ជីវិតដោយផ្ទាល់ដោយសារតែប្រតិបត្តិការទប់អាកាសរបស់របបលោកបាសាអាឡាសាដអង្គការមនុស្សធម៌អន្តរជាតិជាច្រើនគឺថាបានលើកឡើងអំពីការសម្លាប់រង្គាលប្រព្រឹត្តឡើងដោយកងទ័ពរដ្ឋាភិបាលសេរីកាកបាទក្រហមឬក៏អង្គការ UNICEF ដែលការពារសិទ្ធិកុមារអសភ័ណ្ឌបាននិយាយអំពីការរារាំងរបស់រដ្ឋាភិបាលសេរីដែលបានបិទគប់មិនឲ្យមានការនាំយកចំនួនមនុស្សធម៌ទៅដល់ប្រជាជនស៊ីវិលសេរីដែលតាមពិតទៅកំពុងតែរស់នៅជាប់គាំងយ៉ាងវេទនាបំផុតនៅក្នុងតំបន់នគរតាខាងកើតអសភ័ណ្ឌចាបុផារដ្ឋភិបាលសេរីអះអាងថាខ្លួនបើកធ្វើប្រតិបត្តិការវាយប្រហារទៅលើតំបន់ហ្គូតានឹងដើម្បីវាយបណ្ដេញពួកភេរវជនប៉ុន្តែហេតុអ្វីបានជាប្រជាជនស៊ីវិលត្រូវរងគ្រោះទៅវិញនោះចាសសភ័ណ្ឌនៅពេលដែលសង្គ្រាមស៊ីវិលបានចាប់ផ្ទុះនៅទូទាំងប្រទេសសេរីនៅឆ្នាំ2011តំបន់ហ្គូតាខាងកើតបានត្រូវបានក្រុមប្រឆាំងសេរីជាច្រើនក្រុមវាយដណ្ដើមកាន់កាប់ពីរដ្ឋភិបាលសេរីនៅឆ្នាំ2013នៅគូតាសប្តាហ៍ថ្ងៃគឺមានក្រុមអ៊ីស្លាមនិយមនាំមុខគេចំនួន2កំពុងកាន់កាប់ទឹកដីដាច់ដោយឡែកពីគ្នាក្រុមទី1គឺឈ្មោះថាចាអ៊ីតអាលអ៊ីស្លាមដែលមានន័យថាទាហានអ៊ីស្លាមក្រុមនេះបានទទួលជំនួយហិរញ្ញវត្ថុពីប្រទេសអារ៉ាប៊ីសាអូឌីតហើយនឹងកាតាឬក៏ក្រុមអ្នកជំនួញសេរីមួយចំនួនដែលមិនចូលចិត្តរបបដឹកនាំរបស់លោកបាសាអាឡាសាដក្រុមនេះសភ័ណ្ឌគឺជាក្រុមអ៊ីស្លាមប្រឆាំងនិកាយស៊ីអ៊ីតរបស់អ៊ីរ៉ង់ហើយមានទាហានប្រយុទ្ធប្រមាណពី 9,000 ទៅ 20,000 នាក់ក្រុមទីមួយទៀតដែលកាន់កាប់ទឹកដីមួយភាគរបស់ហ្គូតាខាងកើតដែរគឺក្រុមអ៊ីស្លាមឈ្មោះថាហ្វៃឡាក់អាលរ៉ាម៉ាន់ដែលគេចាត់ទុកថាមិនជួននិយមខ្លាំងដូចជាក្រុមទីមួយនោះទេជារួមក្រុមទាំងពីរនេះគឺធ្វើការសហការជាមួយនឹងកងទ័ពស៊ីរីសេរីដែលបានចេញមុខប្រឆាំងទៅនឹងកងទ័ពរដ្ឋាភិបាលសេរីដើម្បីទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យនៅក្នុងទឹកដីសេរីក្រុមអ៊ីស្លាមសភ័ណ្ឌគឺបានចូលកាន់កាប់អូគូតាដែលមានប្រជាជនរស់នៅប្រមាណ400,000នាក់តាំងតែពីឆ្នាំ2013ក៏ប៉ុន្តែតាំងពីឆ្នាំ2015កងទ័ពសេរីដែលមានជំនួយគ្រប់គ្រងពីយន្តហោះចម្បាំងរុស្ស៊ីនឹងបានទៅឡោមព័ទ្ធហើយនឹងកាត់ផ្តាច់មិនឲ្យមាននាំជំនួយមនុស្សធម៌ទៅឲ្យប្រជាជនស៊ីវិលដែលរងគ្រោះទាំងដោយសារតែភាពអត់ឃ្លានផងនិងដោយសារការវាយប្រហារបាញ់បំផ្លាញគ្រាប់បែករបស់ទាហានរដ្ឋាភិបាលសេរីផងរដ្ឋាភិបាលសេរីអះអាងថាគេចង់វាយដណ្ដើមគូតាពីដៃរបស់ភេរវជនក៏ប៉ុន្តែសភ័ណ្ឌនៅក្នុងការពិតចាក់ស្ដែងវិញគឺប្រជាជនស៊ីវិលដល់តែ7,400,000នាក់ជាពិសេសកុមារនោះទេដែលងាយនឹងរងគ្រោះខ្លាំងដោយសារតែចំណាត់ការយោធារបស់រដ្ឋាភិបាលសេរីសភ័ណ្ឌមួយវិញទៀតបុផាហេតុអ្វីបានជាកងទ័ពរដ្ឋាភិបាលសេរីស្រាប់តែធ្វើការវាយប្រហារទៅលើតំបន់គូតានេះពេលនេះដូចខ្ញុំបាននិយាយខាងដើមសភ័ណ្ឌគូតានេះគ្រប់គ្រងដោយពួកឧទាមគឺក្រុមប្រឆាំងផ្ទាល់ទាំងនឹងរដ្ឋាភិបាលសេរីរដ្ឋាភិបាលសេរីបានចាប់ដើមវាយប្រហារទៅលើក្រុមប្រឆាំងនឹងខ្លួននៅពេលនេះគឺនៅបន្ទាប់ពីរដ្ឋាភិបាលសេរីនឹងបានមើលឃើញថាតាមពិតទៅក្រុមជីហាតអង្គការរដ្ឋស្លាមដែលបានចូលកាន់កាប់ទឹកដីសេរីកន្លងមកនោះបានចាញ់សង្គ្រាមបានចាញ់ដៃទៅក្នុងការវាយប្រហាររបស់សម្ព័ន្ធអន្តរជាតិរហូតមកហើយបើយើងមើលពីទីតាំងភូមិសាស្ត្រសេរីវិញគឺថាតំបន់គូតានេះស្ថិតនៅប្រមាណតែ10គីឡូម៉ែត្រប៉ុណ្ណោះពីរដ្ឋធានីដាម៉ាស់របស់សេរីតំបន់គូតាខាងកើតគឺជាដែនដីដែលមានជីជាតិហើយនឹងប្រភពផលិតកសិកម្មសំខាន់សម្រាប់ប្រជាជនសេរីនៅមុនសង្គ្រាមស៊ីវិលនៅឆ្នាំ2011ដោយវាយដណ្ដើមចូលគ្រប់គ្រងតំបន់គូតានៅពេលនេះសភ័ណ្ឌរបបសេរីរបស់លោកបាសាអាឡាសាដគឺអាចឈ្នះសម្រាប់បានគោលដៅពីរសំខាន់របស់ខ្លួនទី1គឺបិទបញ្ចប់លែងមានការបាញ់គ្រាប់រ៉ុកកេតពីគូតាដែលក្រុមឧទាមតែងតែបាញ់ចេញពីតំបន់គូតាដើម្បីសម្លាប់ប្រជាជននៅក្នុងទីក្រុងដាម៉ាស់របស់រដ្ឋាភិបាលទី2គឺវាដណ្ដើមទីក្រុងយុទ្ធសាស្ត្រថ្មីមួយទៀតពីដៃពួកឧទាមសេរីដោយដែលរបបសេរីនឹងធ្លាប់បានធ្វើដោយជោគជ័យម្ដងហើយទៅលើក្រុមប្រឆាំងនៅទីក្រុងអាឡេប
តាមអ្នកជំនាញហើយនឹងមន្ត្រីអង្គការមនុស្សធម៌អន្តរជាតិគឺថាសោកនាដកម្មនៅគូតានេះយ៉ាងសាភ័នមានលក្ខណៈស្រដៀងគ្នាទៅនឹងអ្វីដែលធ្លាប់បានកើតឡើងនៅទីក្រុងអាឡេបកាលពីចុងឆ្នាំ2016ដំបូងឡើយគឺថាយន្តហោះរបស់កងទ័ពរដ្ឋាភិបាលសេរីបានទម្លាក់ធុងសាំងទម្លាក់គ្រាប់បែកបំផ្លាញមន្ទីរពេទ្យកាត់ផ្តាច់ទឹកភ្លើងហើយនឹងបិទខ្ទប់ជំនួយមនុស្សធម៌ទិសដៅគឺធ្វើឲ្យក្រុមឧទាមយល់ព្រមចុះចាញ់ហើយនឹងដកខ្លួនចេញពីតំបន់គូតាដោយដែលពួកឧទាមធ្លាប់បានធ្វើនៅក្រៅបរាជ័យនៅទីក្រុងអាឡេបមួយវិញទៀតសភ័នដូចនៅអាឡេបរដ្ឋាភិបាលរបស់លោកបាសាអាឡាសាត់នឹងកំពុងតែឆ្លៀតពេលដែលសហគមន៍អន្តរជាតិនៅបន្តខ្វែងគំនិតគ្នាពីវិបត្តិនៅសេរីនេះដើម្បីបន្តវាដណ្ដើមយកទឹកដីពីដៃរបស់ក្រុមប្រឆាំងនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអ្នកតំណាងរបស់ប្រទេសស៊ុយអែតនិងកូវ៉េតសភ័នបានត្រៀមរួចហើយនៅសេចក្តីសម្រេចដើម្បីទាមទារឲ្យមានបទឈប់បានរយៈពេល1ខែដើម្បីបើកផ្លូវឲ្យមានការផ្ដល់ជំនួយមនុស្សធម៌ដល់ប្រជាជនសេរីនៅតំបន់គូតាក៏ប៉ុន្តែគេបារម្ភថារុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់រដ្ឋាភិបាលសេរីនឹងអាចលើកដៃវេតូពីព្រោះថាចង់ឬមិនចង់រុស្ស៊ីផ្ទាល់ក៏ទាមទារផងដែរឲ្យក្រុមប្រឹក្សាសន្តិសុខបើកកិច្ចប្រជុំពិសេសសម្រាប់បញ្ហានៅគូតាក៏ប៉ុន្តែក្រុមប្រទេសលោកខាងលិចវិញសភ័នគិតថារុស្ស៊ីកំពុងតែយកលេសទៅពន្យាពេលដើម្បីទុកពេលឲ្យកងទ័ពសេរីនឹងមានព្រៀបកាន់តែខ្លាំងទៅលើក្រុមប្រឆាំងនៅគូតាគេវាតម្លៃថាប្រតិបត្តិការទ័ពអាកាសនៅដើមសប្តាហ៍នេះនៅគូតានឹងគ្រាន់តែជាយុទ្ធនាការបើកផ្លូវឲ្យមានអន្តរាគមន៍វាប្រហាប់របស់កងទ័ពជើងគោកសេរីនៅតំបន់គូតាដោយដែលរបបសេរីនឹងធ្លាប់បានធ្វើដើម្បីវាដណ្ដើមកាន់កាប់ក្រុងអាឡេបទាំងស្រុងកាលពីជាង1ឆ្នាំមុននៅសភ័នអគុណបុប្ផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះ